ខ្ញុំឃើញសាព័ត៌មានថាមានភាពសម្រុះក្តីនៅការផ្ដិតញាក់កន្លងនេះព្រោះជឿថាមានភាពមិនប្រក្រតីឥឡូវសូមឲ្យជាប្រុសលោកជឿខ្ញុំអស់មកមុខមៀងរបស់តាប៉ុន្តែប៉ុន្មានអ្នកក៏បានដែរហើយជាប្រុសតែបីមកទៀងទាត់តើស្នាមមេដៃហ្នឹងតើជារបស់គាត់ពិតពិតបើនេះសូមអញ្ញាតព័តអនុញ្ញាតមកយើងនាំជារបស់មកទាំងអស់កុំថាបំពេញតំណែងបំពេញតំណែងក៏បានដែរតើសូមបញ្ជាក់ទាំងអស់ខ្ញុំសូមការតបពីព្រះរូបវិញ្ញាណនៅសពីព្